ហ្នឹងចាក់ភ្លេងលយឯណាអុយអាចឆ្កែឯងចាក់ភ្លេងលយដែរប្រយ័ត្នត្រូវឯងស្អីគេបងខោចាក់បត់លយលយខុសដែរអុយចាក់តែភ្លេង YouTube ឯងហើយឯងបានភ្លេងលយមកណាចាក់ហ៎ហើយប្រយ័ត្នខ្លួនឯងឯងមានរឿងអីវាយគ្នាសិនណាចៅ តើអីនិយាយអីចឹង អាអញនិយាយខុសចុះបែរខ្លាំងឯងចាប់លេង YouTube ដូចវាឯងចាក់បញ្ជុំចូល50ហើយចុះឯងហើយយកបញ្ជុំបាត500ជប់ហើយចង់ប្រាប់អញ កាន់តែពិសេសកាន់តែប្លែកកាន់តែអស្ចារ្យជាមួយនឹងសាច់ដូងក្រអូបហ្វាហ្វាដែលផលិតឡើងជាពិសេសសម្រាប់មនុស្សគ្រប់វ័យអ្វីដែលកាន់តែប្លែកនោះគឺមានការលាយបញ្ចូលបន្ថែមជាមួយនឹងទឹកគូលែនដែលធ្វើឲ្យរសជាតិគឺ the best ហ្មងបើនិយាយពីតម្លៃវិញត្រឹមតែ500រៀលតែប៉ុណ្ណោះ បើអញ្ចឹងណាការកូនអ៊ីក្មួយដាក់អស់ដៃហ្មងដាក់អាភ្លេងលយៗអញ្ចឹងណា មីងបាច់ភ័យមីងសើបតខ្ញុំធ្វើថ្មីថ្មីហើយភ្លេងលយលយទាំងអស់បងមានបតច្បាច់ថ្ងាសឃើញស្នេហ៍អូបតបាក់សភៅឃើញស្នេហ៍មានបងមានតែមិនអីថ្មីថ្មីទៀតកុំភ្លេចអាបតអាវាយដល់វាយហ៎ចៅបាទមានយាយមាននេះ អាចៅមានបកកប្រាថ្នាមញៀនអត់ បាទតាមានតែចាំខ្ញុំទៅធ្វើ remix សិន អូបើយកទៅរីមិនទៀតកបតាជួយចិត្តបត់នឹងខ្លាំងណាកាលពីមុន អញ្ចឹងថ្ងៃហ្នឹងក្មួយដាក់អស់ដៃសបាយសបាយការកូនមីងណា បាទមីងតែមីងកុំភ្លេចជួយប្រាប់បងខាងអូខេផងថាមាន DJ ចាក្មួយចាំមីងប្រាប់ បងឯងមើលការគេនៅភូមិខ្ញុំយប់មិញអកេ DJ កាប់គ្នាពេញរោង អូកាបគ្នាសាហាវដល់ចិត្តភ្លឺកាប់នៅដល់ទៀតសូប្រាវ អត់ទេតាអាប្រាវចិត្តភ្លឺយប់មិញគេសំដេកបាក់ខែ ហើយចុកស៊ីមិនទិញខែថ្មីកូននេះអាចឆ្លូនខ្លាំងណា ខ្ញុំមិនដឹងអូបើខែខាងគេហ្នឹង អាចឆ្លូនហើយប្រាប់ម៉ែក្មេងឲ្យទិញខែថ្មីតិចកាឲ្យបាក់ខែកាន់នេះងាប់ គិតទៅតាគិតតែរឿងហ្នឹងហ្មងតែងធ្វើកំភៃមើលខែសើឈើបេង បេងក៏បាក់ដែរអញប្រាប់មកកម្លាំងក្មេង អាម៉ាអានោះចាប់ភ្លេងលយឯណាអុយអាចឆ្កែឯងចាក់ភ្លេងលយលយដែរប្រយ័ត្នត្រូវឯងស្អីគេបងខោចាក់បត់លយលយខុសដែរអុយចាក់តែភ្លេង YouTube ឯងហើយឯងបានភ្លេងលយមកណាចាក់ហ៎ហើយប្រយ័ត្នខ្លួនឯង ហើយមានរឿងអីវាយគ្នាសិនណាចៅ តើអីនិយាយអីចឹង អាអញនិយាយខុសចុះ បែរខ្លាំងឯងចាប់លេង YouTube ដូចវាឯងចាក់បញ្ជុំចូល50ហើយចុះឯងហើយយកបញ្ជុំបាត500ជប់ហើយចង់ប្រាប់ឯងឯងទៀបពីគេតាមបញ្ជុំ150គេឌីលឯងសិតតែអា DJ YouTube បើបើឯងចង់បានថ្លៃបើរៀនធ្វើភ្លេងដែរទៅសុំទោសអាចចេះធ្វើភ្លេងអាចចេះដោតលូតបើចឹងបាន50រៀលឡើងល្មមហើយបើតអន់ចិត្តធ្វើអីឯងសាប់ហើបបត់ឯងធ្វើតិចមើល បត់ហែងលយហែងប្រយ័ត្នខ្លួនហែងតើចឹងតើ បើអញ្ចឹងមីងទៅណាក្មួយតោះយើងតោះម៉ែអូ នេះជំរាបសួរបងកូនបងជំរាបសួរបាទពូនាំកូនមករៀនចាក់ DJ ដល់អូនឯងហ្នឹងវាចង់រៀនធ្វើជាងម៉ូតូតែពូអត់ឲ្យរៀនខ្លាចវាប្រឡាក់ដល់តែកូនកំមុំគេទៀតចឹងណាអូហើយចុះបើគាត់ចង់រៀនធ្វើជាងម៉ូតូមិនឲ្យគាត់ទៅផ្នែកជាងម៉ូតូពូអឺធ្វើជាងម៉ូតូខ្លាចវាអត់សប្បាយក្មួយហើយពូចេះគិតថាខ្លាចវាប្រឡាក់ដល់តែកូនកំមុំគេផងណា ជួយទទួលមួយបង បើរៀន DJ តើមានដងដែរពូបើរៀនទៅចាប់ចេះដងខ្ញុំចេះធ្វើម៉ូតូអឺចុះ DJ ឲ្យធ្វើម៉ូតូដូចតែគ្នាតាកូននេះសើខ្ចៅនេះហើយកូនឯងបួលចេះទៅអត់ដូចគ្នាពូអានេះវលីនសំលេងតាមិនក្បាលខ្ចៅណាបងគេជួ DJ ហេតាណាអូន ម៉ែអូនឲ្យពួកយើងបែកគ្នាឯង ឲ្យអូនសុំទោសណា ជំរាបសួរមីងពូអាចហើយចុះមានរឿងអីអូនហែងឈប់តាក់ទងកូនស្រីអញភ្លាមកូនស្រីអញណាអញលើកឲ្យអូនតកែអកេះនេះហើយហែកុំឲ្យជួបឯងនៅរូងក្រោយទៀតណាហើយមិនឲ្យពួកខ្ញុំតាក់ទងគ្នាចឹងពូខ្ញុំកំពុងប្រឹងរកលុយទៅដឹងកូនពូឯតាមិនបាច់ឯងលើកឲ្យក្មួយក្តាប់តកែអកេះនេះហើយថ្លៃទៅដល់ទៅ10រៀលទេហេថោកម៉ែអូន ថោកម៉េចអូកែគេមួយខែដល់30រោងហើយ DJ ឲ្យមួយខែបាន1រោងហ៎ ខែនេះបាន5រោងមី ពុទ្ធោមួយខែ5រោងកវ៉ាន់ហើយកូនឯងស៊ីស្អីនេះកូនក្តាប់នេះមួយខែ30រោងមួយរោង1500កូនឯងគិតមើល មីចូល DJ មានតែអនអីមីពេលបើកលុយមកបានលុយមូលហើយអកេពេលបើកលុយមកដូចចែកកូនចៅទៀតឯងនិយាយបានន័យថាម៉េចទោះបីអញចែកកូនចៅអស់ក៏សល់រាប់រយដែរហើយហើយមានកូនចៅចែកគេអត់ពូ DJ មានតែគ្រឿងប៉ុណ្ណេះហើយអកេហើយចុះប៉ះខូចបាសចុះប៉ះខូចអំភ្លីចុះប៉ះអ្នកភ្លេងគោព្រោះឯងសាក់សម័យមើលមើលវាមិនអញញ៉ៃអេនិយាយឌៀមដាមឯងហ្នឹងជួបឯងរោងក្រឯងលីកបាសមកមើលម៉ាស៊ីន DJ ឡបើចឹងខាងអកេបងឯងវិចបាយមកផ្ទះដែរមកចឹងចូលមកនេះឌឺវ៉ានេះមួយសិនអូនអូនបានបានកូនបានអេមេបាយសាប៉ៃខ្ញុំដៃមើលមើលប៉ាឡេមិនវ៉ាហ្នឹងមួយមើលអាហ្នឹងអាឡេឡូខ្លាំងណាស់ឯងបុតដីគ្រួយបើតរករឿងឯងបាយមករករឿងដល់ផ្ទះហើយហើយចង់វាយអមទៀតបាយចង់មិនចោះ ឯងប្រាប់វាមានរឿងឡើយ ឯងមកជួល DJ ឯងមកចាក់ការកូនអញហើយចង់ឌឺឯងខ្ញុំមិនអោយ DJ អាហ្នឹងមកចាក់ធុងបាសខ្ញុំទេហើយកូនចាប់វាងាប់មែនងាប់តែអញអោយចាក់ខ្ញុំអត់ហើយចង់មិនឡើយចង់មិនហ៎វ៉ាយ៉ាចង់វាយអញមិនវាយកំរត់កំរត់វាយខាងកំរត់វាយអញអញអត់ក្មេងអញវាយប្រាប់ឯងវាយប្រយ័ត្នខ្លួនវាយ ហើយឯងឈួលមិនរកបាយអូក្មេងហ្នឹងហ៎ ហែងហែងទៅផ្ទះវិញចុះសុំទោសប៉ាខ្ញុំមិនមកបាងបានហើយទៅវិញទៅបាទអញអញមិនបោះមកដបងក្តារក្បាលដឹងមិនទៅមកសម្រួលអារម្មណ៍ពូឡើងមកអង្គុយលេងសិនមកទឹកផ្លែឈើដូងក្អូបហ្វាហ្វារសជាតិរ៉ាសប៊ើរី ចំណែកមួយនេះទឹកផ្លែឈើដងក្អូបហ្វាហ្វារសជាតិកូឡែន អឺទឹកផ្លែឈើដូងក្អូបហ្វាហ្វារសជាតិ blueberry ទឹកផ្លែឈើដូងក្អូបហ្វាហ្វារសជាតិផាសិនអឺទឹកផ្លែឈើដូងក្អូបហ្វាហ្វារសជាតិ raspberry នេះឆ្ងាញ់មែន ចំណែករសជាតិកូឡែននេះក៏ឆ្ងាញ់ដែរឯង អឺចំណែកទឹកផ្លែឈើដូងក្អូបហ្វាហ្វារសជាតិ blueberry នេះរត់តែឆ្ងាញ់បងអូបើរសជាតិផាសិននេះក៏ឆ្ងាញ់ដែរអូ សំខាន់រសជាតិផ្អែមឆ្ងាញ់ហ្មងណាញ៉ាំហើយចង់ញ៉ាំទៀត អឺសំខាន់វាសាច់ដូងក្អូបអានឹងពិតពិតទៀតណាទឹកផ្លែឈើដូងក្អូបហ្វាហ្វាផលិតឡើងពីបច្ចេកវិទ្យាទំនើបស្របតាមស្តង់ដារ ISO 9001 GMP HACCP ផ្ដល់សុវត្ថិភាពខ្ពស់ដល់អ្នកញ៉ាំអីចូលមួយកែវតម្លៃប្រហែលអូនមួយកែវតែ500រៀលទេតែ500រៀលបាទទឹកផ្លែឈើដូងក្អូបហ្វាហ្វាហូបបានគ្រប់វ័យសំខាន់ណាស់ជាផលិតផលខ្មែរផលិតដោយស្នាដៃកូនខ្មែរអឺផលិតផលខ្មែរទៀតហើយចង់ទិញដ្រូនទិញដាបានអូនណាងាយស្រួលរកទិញបានគ្រប់ទីផ្សារឬតូបលក់ចាប់ភួយក្បែរផ្ទះអឺរសជាតិឆ្ងាញ់ហូបហើយឡើងស្រស់ស្រាយហ្មងអានឹងមកទៀតបាយបាច់ភ័យខ្ញុំចាក់ទៅពីខែចូលរោគរហូតដល់អស់ភ្ញៀវបងអរគុណណាស់អរគុណណាស់អូនការរាប់អាននេះពិតជាធំធេងពេកហើយប៉ាប៉ាការខ្ញុំយកអូននេះជេនេះចាក់ពីយកពីថ្ងៃយកទៅ50រៀលទេចាក់ទៅភ្លេចយធំរាប់តដាបអស់ ឯងមិនលើកឲ្យកូនម្សាស្អីមិនទាន់ការផងទីដបងបាយអូក្មេកហី សុំទោម៉ែមុននឹងខ្ញុំមកបាំង អត់ទាន់ការផងមកបាំងប៉ុណ្ណឹងហីចុះមុំការឲ្យមកបាំងម៉ាដងហ៎ ចុះលោកមីឯងចង់មិនចុះចុះឯងចង់មិនចុះចុះបើឯងចង់មិនចុះឯងចង់មិនចុះអូយប៉ាជួយផងបងធំហ៎បើចង់វាយវាយខ្ញុំ បាយវាយគាត់ព្រោះគាត់អនាគតអូក្មេងខ្ញុំនេះបានសំជាកូនសាអញឈប់វាយចំក្បាលឲ្យហូរឈាមបើអត់ឈាមខ្ញុំខ្លាចខ្ទាំជប់ហើយវាមិនអាបាយវាយក្បាលឯងវាយកបើវាយក្បាលខ្ញុំសៀវអូអូ ភ្លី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 វិញភ្លីភ្លីវិញ អឺអមម៉ែវាអាទេបថ្មនេះកំពុងវាយគ្នានេះអាឡូអឺអីអីពុំនាំកូនឲ្យគេព្រាននេះអឺអត់អីងូតទឹកហើយទៅដល់ហើយអឺបាននេះខ្ញុំអរគុណណាពូកុំទៅបានសម្លេងទូរស័ព្ទពួកអីកុំឲ្យក្បាលខ្ញុំបែកបាត់ហេអឺបើអញ្ចឹងចាំយកកូនពូធ្វើសិស្សមួយផងបាទពូបានប្តី DJ មានអីមិនល្អកូនសូមមកកូនស្រឡាញ់គ្នាដូចណូគីអញ្ចឹងមើលមើលធ្វើចាប់ដៃគ្នាស្រឡាញ់គ្នាដូចណូគីមើល